Bodhisattva Namo Tassa Bhagavato Arahato Samma Sambuddhassa Namo Tassa Bhagavato Arahato Samma Sambuddhassa Som Namaskaram Pra Bodhimacha Omnu Prayaan Chngai Chakile Hai ត្រាដឹងនៅព្រះធម៌ដ៏ប្រពៃដោយព្រះអង្គឯងទ្រង់ចែកធម៌ដល់សត្វទាំងឡាយគណៈថ្ងៃនេះយើងព្រះនៅគម្ពីរបិដកអន្តរនិកាយទំព័រ122ណាតោអំពីឆ្នាំតើណាណាហើយឆ្នាំហ្នឹងគឺយើងរៀនជ្រៅណាអន្តរនិកាយស្នារហូតដល់ចប់ឆកៈនេះមានកម្រាស់ប៉ុណ្ណេះឯងតើស្មាននឹងបិដកលេខខ្មែរយើងប្រហែលលេខ40ហ្មង45ហីតែ5 46 2ក្បាលណាឆ្នាំហ្នឹងយើងព្រះអង្គតនីកាយ2ក្បាលណា45 46គ្រូសមការដែលច្រើនឃើញអង្គតនិកាយទាំងឯកទុក្ខៈរហូតមកដែលច្រើនពេលខាងចុងរបស់ឯកនិបាតនុនអនិបាតនុននោះតែមានបិយលៈអានឹងមូលហេតុអីនេះព្រះអង្គសំដែងសរុបណាសរុបប្រសពពីខាងដើមមកណាសរុបតួកលេសតួអីហ្នឹងធោត្រលះបងដោយសារព្រះធម្មសង្ឃាការចាស់លោករូបនៅធរដែលព្រះអង្គសំដែងនឹងឯងធរដែលដូចគ្នាណាធរដែលស្តៀងគ្នាដូចគ្នាដាក់ចូលនៅក្នុងវគ្គទី1តើអញ្ចឹងឯងបានជាប្របិយលៈពេលពីតបិយលៈមកអំពីមានធរដូចគ្នាច្រើនអញ្ចឹងណាកោះនេះតែបន្តិចទេគណៈយើងសង្កេតមើលទៅឃើញអញ្ចឹងតាមចំចំណាសង្កេតទៅឃើញថតដូចគ្នាច្រើនខុសតែបន្តិចអញ្ចឹងណានេះលោកដាក់ចូលគ្នាតែមួយទៅអញ្ចឹងយើងប្រែតតយបណ្ណាសិកាថាសុវិហារវៈបញ្ចិអសារជ្ជសោតបញ្ចិមេតិកវេសិខាវេសារជ្ជករណធម្មាកតមេបញ្ចអ៊ីដាភិកវេវិគូសន្ធោហោតិសីលវាហោតិបហុសុទោហោតិអរថវិរិយោហោតិបញ្ញវាហោតិនេះកវេមនីភិក្ខុទាំងឡាយធម្មារីធរទាំងឡាយសេខវេសារយៈករណាដែលធ្វើនៅភិវៈនៃសេខបកោទាំងឡាយមានការខ្លាចប្រះទៅដែលធ្វើនៅភិវៈនៃសេខបកោទាំងឡាយមានការខ្លាចប្រះត្រូវប្រះទៅដែលធ្វើនៅភិវៈនៃសេខបកោទាំងឡាយមានការខ្លាចប្រះទៅមានការធ្វើនៅពេលដែលធ្វើមែននេះដែលធ្វើនៅភិវៈនៃសេខបកោទាំងឡាយមានការខ្លាចប្រះទៅទីបញ្ចប្រាំអ៊ីមេនេះសន្តិមានបញ្ចរីធរទាំងឡាយ5កតមេតាដូចម្ដេចវិកវេមនីវិខទាំងឡាយ
ភិក្ខុរីភិក្ខុអិធៈក្នុងសាសនានេះសទ្ធោហោតិជាអ្នកមានសទ្ធាសីលវាហោតិជាអ្នកមានសាលភូសទ្ធោហោតិជាអ្នកមានបរិយត្តិគឺបីដកត្រូវស្ដាប់ច្រើនជាអ្នកមានបរិយត្តិគឺបីដកត្រូវស្ដាប់ច្រើនរហូតសទ្ធោហោតិជាអ្នកមានបរិយត្តិសរសេរទុកនេះជាអ្នកមានបរិយត្តិគឺបីដកត្រូវស្ដាប់ច្រើនអរថវិរយោហោតិមានសេចក្តីព្យាយាមត្រូវប្ររម្យមានសេចក្តីព្យាយាមត្រូវប្ររម្យឬក៏ថាមានសេចក្តីព្យាយាមប្ររម្យហើយមានសេចក្តីព្យាយាមប្ររម្យហើយបញ្ញវាហោតិជាអ្នកមានបញ្ញាអរថវិរយោជាអតតយាពហុហិសមានណាយើងអាចចូលវិហថាអរន្តថាវិរិយយេណាតិទៅជាអរដ្ឋវិរិយោវិរិយៈគឺវិខណាប្ររូបហើយវិខនោះឈ្មោះថាអរដ្ឋវិរិយោណាមានជាយមប្ររូបហើយមីកវេមនីវិខទាំងឡាយសារញ្ញាំងរីកាខ្លាញ់អោបញ្ញវហោតិយើងប្រែចេះណាជាអ្នកមានវិបស្សនាបញ្ញានិងមគ្គបញ្ញាមានបញ្ញាធម្មតាយើងដាក់ចេញអង្គធម្មជាអ្នកមានវិបស្សនាបញ្ញានិងមគ្គបញ្ញាបញ្ញវាហោតិជាអ្នកមានវិបស្សនាបញ្ញានិងមគ្គបញ្ញាមានយុបខ្សែនេះល្អដែរណាអរលើល្អជំនួយនេះហ្នឹងហើយមិនដាប៉ុណ្ណាតាប្រើតិចអត់លើទេតែលើតែមើលគេខមមិនណាអញ្ចឹងខ្ញុំក៏រំសម្បានដែរណាគេមិនរំដល់ថ្នាក់ហ្នឹងឯងគេបត់ទេគេមូវវាអូដល់រំតែមិនដាច់ប្រើមកញ៉ាំយូរគេឆ្វាយវាជាកងមូលមកស្រួលនេះគេរុំចឹងអត់តង់ចេះប្រើនេះតទៀតអសារយ៉ាងរីកាខ្លាញ់យ៉ាងណាណាពីកវេមីវិខទាំងឡាយសារយ៉ាងរីកាខ្លាញ់យ៉ាងណាអសន្តាសៈរបស់អ្នកមិនមានសទ្ធាហោតិមានសារយ៉ាងរីកាខ្លាចតាំងនោះសន្តិសករបស់អ្នកមានសទ្ធាណហោតិមិនមានទេណហោតិមិនមានទេតស្សមាព្រោះហេតុនោះធម្មរីធោះគឺសទ្ធាអញ្ចឹងនេះញ៉ាំតំព័រ112ទីបេមកជឿនេះធម្មរីធោះគឺសទ្ធាអញ្ចឹងនេះស
សេខវេសារយៈករណោដែលធ្វើនៅភិវៈនៃសេខបុគ្គលទាំងឡាយមានការខ្លាចប្រាស់ទៅអ្នកអ្នកមានអត់មានសធានេះគឺមានការភ័យខ្លាចណានិយាយរឿងសធាអីគាត់អញអត់មានសធាសោះតែសេខបុគ្គលគាត់មានសធាអត់មានភ័យខ្លាចទេសធានេះយើងយកលោកុត្តរៈសធាដែរសធាសេខបុគ្គលសេខណាលោកុត្តរៈសធានឹងសតាបតិញ្ញាលោកុត្តរៈសធាណាយកដល់កពុកយកដល់នឹងតែម្ដងពីកវេមនីវិខទាំងឡាយសារយ៉ាងរីកាខ្លាចយ៉ាងណាឌូសីលាសៈរបស់អ្នកមិនមានសើហោតិមានសារយ៉ាងរីកាខ្លាចតាំងនោះសីលវតោរបស់អ្នកមានសើណហោតិមិនមានទេតាស្មានប្រហែលនោះធម្មរិទ្ធោយ៉ាងនេះសេខវេសារិយៈករណោដែលឈ្មោះថាធ្វើនៅភិវៈនៃសេខបកោទាំងឡាយមានការខ្លាចប្រាស់ទៅមានដាក់ឈ្មោះថាអូនសេខវេសារិយៈករណោឈ្មោះថាពីកវេមេវិខទាំងឡាយសារិយ៉ាងរីកាខ្លាចយ៉ាងណាយ៉ាងណាអបសុតាសៈរបស់អ្នកមិនមានសុតៈហោតិមានសារិយ៉ាងរីកាខ្លាចទាំងនោះបហុសុតាសៈរបស់អ្នកមានបរិយត្តិសុតៈគឺមានដកត្រូវស្ដាប់ច្រើនណហោតិមិនមានទេតាស្មាប្រហែលនោះអាយ៉ាងធម្មរិទ្ធោអោះធម្មរិទ្ធោអាយ៉ាងនេះសេខវេសារិយៈករណោឈ្មោះថាធ្វើនៅភិវៈនៃសេខបកោទាំងឡាយមានការខ្លាចប្រាស់ទៅយើងអត់មានគ្រឿងចំណុះចំណៃមិនទៅស្រួលណាចាំមើលកណាត្រូវការដូចនិយាយលើតុកនេះបាត់អស់ទេខ້ອຍអស់ហើយណាយើងនេះបាត់អស់បាត់អស់ហើយយើងទៅអោនចាំទៅយកបាត់អស់ឬក៏ថាលោកយកតុកចាំមើលកណត្រកាមួយយ៉ាងភិកវេកុសីតសៈតទៀតមកភិកវេមានវិខទាំងឡាយសារិយ៉ាងរីកាខ្លាំងយ៉ាងណាកុសីតសៈរបស់អ្នកខ្ជិលហោតិមានសារិយ៉ាងរីកាខ្លាំងទាំងនោះអរថវិរិយសៈរបស់អ្នកមានសេចក្តីព្យាយាមប្រារព្ធហើយណហោតិមិនមែនទេតស្មាប្រហេតនោះធម្មរិទ្ធោយ៉ាងនេះសេខវេសារិយៈករណោឈ្មោះថាធ្វើនៅភិវៈនៃសេខបកោទាំងឡាយមានការខ្លាចប៉ះទៅនេះភិកវេមនីវិកោទាំងឡាយសារិយចាងរីការខ្លាចយ៉ាងណាដបញ្ញាសារបស់អ្នកមិនមានបញ្ញាណានតិបញ្ញាយសាទិតជាណតិបញ្ញោតសៈដបញ្ញាសមោណាហោតិមានសារិយចាងរីការខ្លាចតាំងនោះបញ្ញវតោរបស់អ្នកមានបញ្ញាណហោតិមិនមានទេតស្មាប្រហែលនោះធម្មរិទ្ធោយ៉ាងនេះសេខវេសារយៈករណោឈ្មោះថាធ្វើនៅភិវៈនេះសេខបកោទាំងឡាយមានការខ្លាចប្រាកដអ៊ីមេខោភិកវេបញ្ចសេខវេសារយៈករណាធម្មាភិកវេមេវិខោទាំងឡាយធម្មរិទ្ធោទាំងឡាយបញ្អ៊ីមេខោអបញ្ច5នៅក៏ប្រែងមកមកសេខវេសារយៈករណាដែលធ្វើនៅភិវៈនេះសេខបកោទាំងឡាយមានការខ្លាចប្រាកដបញ្ច5អ៊ីមេខោនេះឯងអ្នកយើងចប់វាចប់សារិយៈសូត្រណាអ្នកយើងមើលអង្គធម៌បន្តិចតែម្ដងណាដើម្បីរៀនណាផាសោវិហារវៈសារិយៈសូត្រអញ្ចឹងយើងដល់តតិយបណ្ណសិកៈគឺព្រះថាប្រជុំនៃធម៌50ប្រជុំនៃធម៌50ទី3ណាបណ្ណសិកៈនេះគឺមកពី
បណ្ណាស័កមិនអញ្ចឹងហ៎ណាតែជាបណ្ណាបណ្ណាបណ្ណាស័ក50បណ្ណាសាយៈណាបណ្ណាសាយៈសមុហោទៅជាបណ្ណាសកាំងមកអាចុំនៃធោះ50ហើយអាចុំនៃធោះ50ទី3ណាតតិយ៉ាងបណ្ណាសកាំងមកទៅជាតតិយៈបណ្ណាសកាំងថាសោកហារវៈណាសេខាវិសារិចៈករណាសេខានังវិសារិចังវិសារិចังរីភិវៈនេះយើងរូបណាហើយយើងប្រែមកថាភិវៈនៃសិក្ខាបកោទាំងឡាយមានការខ្លាំងប៉ះទៅឬយើងអាចប្រែថាវេសារិចังរីភិវៈនៃអ្នកមានការខ្លាំងប៉ះទៅសិក្ខានังរបស់សិក្ខាបកោទាំងឡាយយើងប្រែចេះវិញណាវេសារិចังរីភិវៈនៃអ្នកមានការខ្លាំងប៉ះទៅសិក្ខានังរបស់សិក្ខាបកោទាំងឡាយសិក្ខាវិសារិចังឈ្មោះសិក្ខាវិសារិចังជាឆត្ថីតពុរិស័កសមាភិវៈនៃអ្នកមានការខ្លាំងប្រះទៅរបស់សិក្ខាបកគលសិក្ខាវិសារិចังករណទីតិទយសិក្ខាវិសារិចៈករណាយេធម្មារិទ្ធទាំងឡាយករណទីធ្វើសិក្ខាវិសារិចังនៅភិវៈនៃអ្នកមានការខ្លាចប្រះទៅរបស់សិក្ខាបកគលឬក៏យើងប្រែទៅតាមមិសយៈនៃលោកព្រះមកក៏បានដែរយើងប្រែថាមិននៅភិវៈនៃសិក្ខាបកគលទាំងឡាយមានការខ្លាចប្រះទៅទីប្រហែលដូច្នោះតេរិធរទាំងឡាយនោះសិក្ខាវេសារិចករណាឈ្មោះថាសិក្ខាវេសារិចករណាណាដែលធ្វើនៅភិវៈនៃសិក្ខាបកគលទាំងឡាយមានការខ្លាចប្រះទៅអញ្ចឹងវេសារិចនេះគឺអង្គធម៌បន្តមហាកុសលញាណសម្បយុត្តសមណោះអ្នកដែលថាមិនខ្លាចនេះគឺអង្គអាចណាវេសារជ្ជៈហ្នឹងយើងចេះហើយណាវិសារតោមិនអញ្ចឹងណាវិសារទេសៈមហាវោទៅជាវិសារតវេសារជ្ជៈភិវៈនៃអ្នកមានការខ្លាចប្រាសទៅវិសារទេសៈមហាវោទៅជាវេសារជ្ជៈជាភិវៈតថិតនយបច្ច័យបញ្ញាវាអង្គធម៌បានដល់វិបស្សនាបញ្ញានមគ្គបញ្ញាសារញ្ញានសារញ្ញនៃការខ្លាចឈ្មោះថាសារញ្ញការខ្លាចគឺបានដល់ទូមនោសវេទនានៃការខ្លាចគឺប្រកបខ្លាចទូមនោសវេទនាខ្មាស់អៀនហ្នឹងគឺទូមនោដែរណាខ្មាស់អៀនបើខ្មាស់អៀនខ្លះជាអាចទូមនោខ្មាស់អៀនខ្លះអាចជាលក្ខណៈដូចជាលោភៈដែរណាបាត់ឡាប់ជួបឃើញលោករតោសៈប្រភេទនេះប្រកបថាតោសៈចឹងប្រកបជាងវាថាយានមានសភាពខ្លាំងមួយនឹងប្រកបនេះគឺតោមនោសវេទនាអង្គធរណាគឺវាលក្ខណៈអត់ពេញចិត្តនេះអត់ពេញចិត្តនឹងការឃើញនឹងការជួបអញ្ចឹងទៅវាមានសភាពនឹងខ្លាំងកាត់ឡើងចូលដល់បសុនមួយទៀតឧសង្គិតសោតឧសង្គីតសោបញ្ញហេហិកវេធម្មហេសមណកតោវិគុឧសង្គីតឧសង្គីតបរិសង្គីតោហោទីបាបវិគុតិអពិអកុបធម្មោវិហិកវេមនីវិខោទាំងឡាយវិគុរីវិខោសមណកតោជាអ្នកគឺគេអសន្តោសមណកតោប្រកបប្រមធម្មហេដោយថយទាំងឡាយបញ្ញហេ5ឧសង្គីតបរិសង្គីតោជាអ្នកគឺគេសង្ស័យរូបផងនេះឧសង្គិតបរិសង្គិតោហោតិ
ជាយកមានកតិកតាណាជាអ្នកគឺគេសង្ស័យនិងសង្ស័យជុំវិញជាអ្នកគឺគេសង្ស័យនិងសង្ស័យជុំវិញអូមកប្រែខាងក្រៃមកល្អនេះតាយើងមកប្រែខាងក្រៃខាងក្រៃមុនណាអកុបធម្មោពិសមាណោសំបីជាព្រះរហន្តមានអរហត្តផលមានអរហត្តផលមិនវិនាសព្រោះកិលេសសំបីជាព្រះរហន្តមានអរហត្តផលធម៌ចូលសមាណោមកទៀតដើម្បីធ្វើប្រយោជន៍ដល់ជីវិតកតាអកុបធម្មោពិសមាណោសំបីជាព្រះរហន្តមានអរហត្តផលធម៌មិនវិនាសព្រោះកិលេសដាក់នេះខ្ញុំថតBluetooth modeអបាបោចៈសោភិក្ខុចាតិតេជាបាបៈភិក្ខ
ណាបបៈភិក្ខុភិក្ខុមានបាបណាតទៀតកតមេហិបញ្ញហិបញ្ញហិដោយធម៌ទាំងឡាយ5យ៉ាងដោយប្រដោយធម៌ទាំងឡាយ5ទាំងឡាយកតមេហិតើដូចម្ដេចភិក្ខុមានភិក្ខុទាំងឡាយភិក្ខុឬភិក្ខុអិទ្ធិក្នុងសាសនានេះវេសាវេសយាគោចរោហោតិវាមានទីកោចរតាក់តើងចរចេញគឺសីភិជាមានទីកោចរតាក់តើងចរចេញគឺសីភិជាទីបាននេះសំឡេងចាញ់អតតនេះមែននេះអតតនេះល្អជាងនេះមានទីកោចរតាក់តើងចេញគឺសីភិជាវិធវាកោចរោហោតិវាមានទីកោចរតាក់តើងចរចេញគឺស្រីមេម៉ាយវិធវាស្រីមេម៉ាយនេះគឺទវោគឺបានដល់ប្តីណាវិកតោទវោទៅជាវិកតាអតីជាវិធៈអាយតាវិកតោទវោស្រីមានប្តីប្រាស់ទៅហើយគឺបាននេះថាស្រីមានបានមានស្រីមានប្តីប្រាស់ទៅហើយវិកតោធវោអេតិសាទិទៅជាវិធវាធលៈគុបាយកាគោចរោហោតាមានទីចរចតចរចេញគឺស្រីក្រមុំចាស់ហើយយើងប្រើក្រមុំចាស់វាមិនតាន់ត្រូវធម៌នៅទីនេះយើងប្រែថាផ្លុកឬក៏ធាត់ធាត់ដែលនៃរិគៈណាស្រីនឹងចាស់ក៏ដោយក្មេងក៏ដោយកាលណាដែលមានរិគៈច្រើនហើយថាធម៌នៅទីមានទីកោចរតាក់តើងចូលចេញគឺស្រីក្រុមបងគាត់តែទៅប្រែមកចាស់អញ្ចឹងដែរតែប្រែចាស់តាមលោកប្រែចាស់ចាស់គឺស្រីក្រុមបងចាស់ប៉ុន្តែត្រូវដឹងថាពាក្យថាក្នុងទីនេះគឺមិនមែនមានន័យថាក្នុងជប់នៅក្នុងអត្ថកថាមួយនោះគណៈមើលជួបធលៈយុប្រែតធាត់មែនទេហើយបាននៅក្នុងអត្ថកថាលោកបយលអត្ថកថាទីដតៃណាលោកថាក៏អីហ្នឹងធាត់ក៏ដូចស្រងដែរក៏ហៅក៏ឲ្យឈ្មោះថាជាស្គនក៏ឲ្យឈ្មោះថាកុមារតៃធាត់ដែរព្រោះយើងអាចប្រែថាស្រីក្រមុំធាត់ណាគឺស្រីក្រមុំធាត់ដាក់ចាស់វាអត់ទៅចំណងគឺស្រីក្រមុំធាត់បើមកចោលទៅគឺរាគៈច្បាស់ណាបណ្ឌកៈគោចរោហោតិវាមានទីកោចរតាក់ទៅគឺមនុស្សផ្ទើយនិគុនីកោចរោហោតិវាមានទីកោចរតាក់ទងគឺពីកណៃអញ្ចឹងគឺទីអកោចរមាន5យ៉ាងណាមានសេចក្ដីសាផ្លែស្រីមីម៉ាយក្រមុំធាត់ហើយផ្ទើយពីកណៃពីកណៃមានខទាំងឡាយពីគុយពីខសមណាតប្រកបផងតាមនេះតទាំងឡាយបាញ់ប្រាទីហេខទីឯងអកបមុខសមណោសំបីជាអ្នកមានអរហតផលធម៌ពីគុយពីលេអ
ាតព្រះសង្ឃទោហោតិជាអ្នកត្រូវគេសង្ស័យនិងសង្ស័យទៅវិញបាបបុគ្គលទីថាវិខុមានបាទចឹងងងលធម៌មួយម្ដងសោតម្ដងណាឧស្សាហ៍តាមតោឧស្សាហ៍ពីយានេះឧស្សាហ៍ពីតោអ្នកណាត្រូវគេសង្ស័យនៅនោះឈ្មោះថាឧស្សាហ៍ពីតោចឹងតាមបច្ច័យនេះចូលនៅក្នុងអត្តកម្មសាធនណាភាវកម្មេសុតាភាវកម្មេសុតាចូលតាមបច្ច័យនៅក្នុងសោតថាភាវកម្មេសុតាញោមរៀនដល់នេះបរិសង្គយតិបរិសង្គិយតេតិតេជាបរិសង្គិតោអ្នកណាត្រូវគេសង្ស័យជួយនៅឈ្មោះថាបរិសង្គិតោឧស្សាហ៍ពីតោចាក់សោបរិសង្គិតោចាទីតេជាឧស្សាហ៍តាបរិសង្គិតោសោអរហារីប្រហនុឧស្សាហ៍ពីតោចាក់ដែលគេសង្ស័យផងបរិសង្គិតោចាក់ដែលគេសង្ស័យជួយផងឥតីប្រហដូច្នោះអ៊ីទីផែលណោះសោរីប្រហនុឧសង្កតប្រិសង្កតោឈ្មោះឧសង្កតប្រិសង្កតោសោរីប្រហនុឧសង្កតប្រិសង្កតោទាំងគេសង្ស័យទាំងគេសង្ស័យជុំវិញត្រូវគេសង្ស័យណាទាំងត្រូវគេសង្ស័យទាំងត្រូវគេសង្ស័យជុំវិញស្អីទេម៉ាគាត់ព្រះតែវិញជាឧបញ្ញាតបាទណាជាឧបញ្ញាតបាទកម្មធិរយៈសមាណាឧបញ្ញាតជាឧបញ្ញាតឧបញ្ញាតបត្យៈកម្មធិរយៈសមាឧបញ្ញាតបកម្មធិរយៈសមាគឺជាសមាមួយដែលមានបទទាំងពីរជាវិសេសណាមិនចឹងណាឧសង្កិតោបរិសង្កិតោទាំងពីរហ្នឹងជាជាវិសេសណៈទាំងពីរណាអុញ្ញាបកម្មធិយៈសមាឧសង្កិយតេបែបនេះឧសង្កមិនឧសង្កិយតេត្រូវគេសង្ស័យត្រូវគេសង្ស័យនេះណាអ្នកត្រូវគេសង្ស័យមួយទីសង្ស័យជុំវិញត្រូវគេសង្ស័យនិងសង្ស័យជុំវិញគណៈអញ្ចឹងយើងតទៀតអង្គធម៌កតាបទកតារបស់បទឧសង្កិតវិសង្កិតោឬបានដល់ជាកិច្ឆាកតាគឺបានអ្នកពិតកតាត្រូវមានសង្ស័យត្រូវបាបភិក្ខុសង្ឃសង្ស័យអញ្ចឹងគឺបានដល់វិជ្ជាកិច្ឆារបស់បាបភិក្ខុរបស់ភិក្ខុក្រណាចូលលោកជាប្រហានណាលោកជាប្រហានលោកនិមន្តទៅទីទៅកាន់ទីអង្គចរណាអញ្ចឹងមិនពិខោអក្រក់នឹងឯងសង្ស័យអញ្ចឹងវិជ្ជាកិច្ឆាចិត្តបាទលោកមានសេរីសន្តិសង្ស័យមិនទេលោកចាស់អស់នឹងណែតែពិតលោកជាប្រហានសោះអញ្ចឹងសំបីតែពិខោនោះក៏លោកសង្ស័យក៏ដតែសង្ស័យលោកដែរអកបធម្មោកុបតិទីកុបាំងធម្មចិត្តឯណាវិលធម្មចិត្តឈ្មោះថាបាំងណកុបាំងអកុបាំងមិនវិនិច្ឆ័យធម្មចិត្តតែមិនវិនិច្ឆ័យអកុបាំងធម្មោយាសាទិអកុបៈធម្មោណាធម្មរីធោះអកុបាំងដែលមិនវិនិច្ឆ័យយាសៈរបស់ព្រះរហន្តទាំងឡាយនោះយាសៈរបស់ព្រះរហន្តណាអិតិប្រហេតិក្នុងសូរីព្រះរហន្តនោះអកុបៈធម្មោឈ្មោះអកុបៈធម្មោព្រះរហន្តមានធោះមិនវិនិច្ឆ័យណាមានធម៌មិនវិនិច្ឆ័យ
កណាយើងអាកបាំងជាអ្នកបងសកលឹងណាហើយអធមោជាបងលឹងតែអាចដែរជាមួយគ្នាបានដោយសារតែកបាំងនោះចុះនៅអត្តចាញ់មកមានសតិមិនប្រែប្រួលមានការដែរណាអង្គធម្មៈគឺបានដល់រហត្តផលចិត្តណាអរហត្តផលឯងតែមិនវិនិយោគគិលណាវេសាវេសយាគោចរោវិសិណាតិតិវេសោណាធាតុនេះគណៈអត់បានដឹងអត្តធាតុនេះទេណាអ្នកស្រីជឿអត់បានសិចចិច្ចស្រាវជ្រាវមើលចាំមើលធាតុមុនឯងវិសិណាតិមកពីវិឧបសិធាណាពីចុះមកអត់ច្រើណាធាតុអាចប្រែថាចងអាចប្រែថាអាចប្រែថាចងណាអាចតំណងនេះតែចងឲ្យប្រការផ្សេងផ្សេងណាយ៉ាងធរណាដែលចងនៃប្រការធរណាចងនៃប្រការផ្សេងផ្សេងធរណាឈ្មោះវេសាវេសោអេតិសាអតិតិតេជាវេសយាធរចងធរដែលអាចចងដោយប្រការផ្សេងផ្សេងរបស់ស្ត្រីនោះមានណាស្ត្រីពិសេសចងគេដែរណាចងគេដោយកម្មគុណ5តំណងនេះតែណាតាមមិនយកលុបចាក់ទៅមកសួរកណ្ដាលទេដឹងតែមកជិះនេះយកតែចងទៅវេសោអេតិសាអតិតិវេសយាមកពីវេសានិងអីកាបច្ច័យនិងអាអតិលមច្ច័យមកហើយយើងផ្លាស់អ៊ីទៅជាយៈអញ្ចឹងបានទៅជាវេសិកាហើយយើងផ្លាស់កទៅជាយៈទៀតមកទៅជាវេសិយៈបានវេសោអេតិសាអតិតិវេសយាមួយណៃទៀតវិសេសេណាអេសិយតេតិវេសយាណាយៈអធិរិស្ត្រីណាអេសិយតេគឺគេសង្ស័យអត់សន្តោសគឺគេស្វែងរកវិសេសេណាដោយវិសេសអតិប្រែដូច្នោះសារិស្ត្រីនោះវេសយាឈ្មោះវេសយាអញ្ចឹងវេសយាស្រីពេស្យាគឺជាស្រីដែលគេស្វែងរកដោយវិសេសគឺស្វែងរកដោយវិសេសមួយផ្នែកណាខុសអំពីស្រីដតីណាស់ស្រីតៃជាភរិយារបស់គេបាច់គេស្វែងរកតែពិសាគឺគេស្វែងរកព្រោះតែមានលុយមកគេឲ្យនៅជាមួយអត់ដូចអត់ចរន្តិអេថាទីចរោគុណាំងចរោគោចរោចរន្តិយើងពិចារណាមួយទៅណាចោកាវោក៏បានកាវោរីកោទាំងឡាយចរន្តិត្រៃទៅអេថាក្នុងប្រទេសនោះឥទីប្រហែលដូច្នោះសោបដេសោរីប្រទេសនោះចរោឈ្មោះចរាប្រទេសជាទីត្រៃទៅនៃគោគុណាំងចរោគោចរោបើថាប្រទេសជាទីត្រៃទៅនៃគោទាំងឡាយប្រទេសគឺតំបន់កន្លែងហ្នឹងគោចរោវិញ្ញាទីទៅជាគោចរោណាប្រែថាប្រទេសណាដូចជាអតីណាដូចជាប្រទេសជាទីត្រៃទៅនៃគោទីនោះឈ្មោះថាគោចរោវេសិយាគោចរោយាសាទីទៅជាវេសិយាគោចរោណាតំបន់ទីកន្លែងដែលដូចជាទីជាទីត្រៃទៅរបស់គោគឺស្រីពិសាណាគឺស្រីពិសារបស់ស្ត្រីរបស់ភិក្ខុណាមានរបស់ព្រះរហន្តណាមានព្រះរហន្តនោះឈ្មោះថាវេសយាគោចរោរបស់ភិក្ខុចាស់របស់ភិក្ខុណាភិក្ខុមានទីដូចជាទីត្រៃទៅនៃគោគឺស្រីពិសាគេហៅថាយកជាឧបមាធម្មតាទីកន្លែងមានទឹកនិងស្មៅជាទីត្រៃទៅរបស់គោមែនទេប៉ុន្តែគេយកឧបមាថាទីដតីដែលមិនមែនជាទឹកនិងស្មៅហ្នឹងក៏ពិតមែនប៉ុន្តែជាទីកន្លែងមួយដែលមនុស្សតែងទៅអញ្ចឹងក៏ឲ្យឈ្មោះថាគោគោចរអត់ណាណាគោចរគោចរនឹងទីខ្លះយកអារម្មណ៍គោចរយកនឹងទីខ្លះយកទីកន្លែងវិញ
អារម្មណ៍ជាទីត្រេកទៅរបស់ចិត្តចិត្តនឹងតែងតាំងយកនៅអារម្មណ៍នោះនោះអញ្ចឹងអារម្មណ៍នោះឲ្យឈ្មោះទៅគោចរដូចជាកម្មដ្ឋានណាតាមតាកម្មដ្ឋានទាំង38ហ្នឹងជាគោចរណាឬក៏ថាកម្មដ្ឋាន40ជាទីគោចរកណាហើយតបទៅទៀតចាំហ្នឹងគេគ្រូសមការឡើងវេសិយាមូលហេតុនេះប្រែទៅជាគឺស្រីពេជ្រាមិនអញ្ចឹងស្រីពេជ្រាណាគឺបរោះតែស្វែងរកដៃពិសេសជាកម្មសាធនៈមិនចឹងហ៎កលែងវេសយាគោចរោយសាតិនេះទៅមែនតែគឺរបស់វេសយាគោចរោយសាតិវេសយាគោចរោគោចរោរីអឺទីកលែងដូចជាទីត្រាច់ទៅនៃគោវេសយាគឺស្រីពិសាតែហ្នឹងហ៎គឺនេះជាវិសេសណៈហ្នឹងឯងដូចទៅតាមអឺបទរៈរបស់នេះលោកចន្ទពេតាគឺបាក់ខ្មែរយើងមិននយោប្រែអញ្ចឹងឯងខ្មែរយើងនយោចេះវិញវេសយារេស្រីដែលបរោះតែងស្រីរកដោយពិសេសគោចរោជាទីគឺជាគោចរគោចរោជាគោចរយសៈរបស់ព្រះហរណាតើណាណាគណៃនេះខ្មែរយើងគឺនយោអញ្ចឹងណាខ្មែរយើងនយោថាវេសយារេស្រីពេជ្រាគោចរោជាទីគោចរយសៈរបស់ព្រះរបស់ភិក្ខុណាឥតិប្រហារិឆ្នោឥតិប្រហារិឆ្នោសរិភិក្ខុនោះវេសាវេសយាគោចរោមានស្រីពេជ្រាជាទីគោគោចរតើណាតែនៅពេលពធរៈគមានលោកចាននិយមថាគ្រូពុទ្ធង្គរលោកចោះចិត្តអានឹងដែរណាអញ្ចឹងលោកទៅទៅតាមនឹងទៅលោកថាមានទីគោចរគឺស្រីពេជ្រាគឺជាការបញ្ជាក់ជាវិសេសណៈបើយើងមើលទៅលក្ខណៈខាងក្នុងវេសយាគោចរោជាលក្ខណៈវិសេសណៈរបស់ហ្នឹងឯងទីគោចរគឺស្រីពេចាតែវាស្រដៀងគ្នានឹងអវៈធិរណៈដែរណាតែមិនមែនជាអវៈធិរណៈទេគាត់ណាគណាជាវិសេសណៈរបស់ខាងក្នុងនេះវេសយាគោចរោនេះជាវិសេសណៈរបស់តែដោយសារមានយសៈមកទីស្ទុះចេញមកវាទៅជាពហុពហិស្មាសវិញតោះនេះមែនណាគណាតើជាការបញ្ជាក់ទីគោចរគឺស្រីពេចាឬក៏ស្រីពេចាជាទីគោចោលដូចគ្នាអត់ដូចតែគ្នាណាដូចគ្នាហ៎ណាស្រីពេជ្រាជាទីកោចោគឺស្រីពេជ្រាជាកន្លែងត្រូវទៅហើយទីកោចោគឺស្រីទេចាចាតែមួយទេណាដូចគ្នាដាក់បាននឹងពីរចាំបានកណាតែកណាគួរធ្លាប់កណាចេះតែពីរហ្នឹងឯងណាយយុស្ដាប់បានតែពីរបន្តមកមានឆ្កើមដែរអីទីកោចោគឺស្រីពេជ្រាហ្នឹងណាលំបាកស្ដាប់បើប្រែខ្មែរយើងយល់មកណែដល់ពេលបែកខ្មែរយើងគឺងាយដោយសារយើងនៅខ្មែរណោះណាយើងដាក់ទៅយល់បងជាសំដាប់ទៅរឿយណាតែកណ្ណាលោកព្រះឲ្យស្ដាប់បងអញ្ចឹងទៅកណ្ណាយូរទៅរឿយយល់ដែរណាយើងដូចព្រោះទៅវិញអញ្ចឹងយើងតទៀតអវិធវាគោចរោវិកតោធវោបតិអេតិសាទិវិធវាបតីរប្រាស់ទៅហើយរបស់ស្ត្រីនោះស្ត្រីនោះឈ្មោះថាវិធវាអញ្ចឹងស្រីមានបតីប្រាស់ទៅវិធវាគោចរោយសាអេតាសាទីអេតាសាទីវិធវាគោចរោណាអេតាសាទីមកពីអេតាសៈនឹងអ៊ីទីណាមានទីគោចរគឺស្រីមេម៉ាយអញ្ចឹងភិក្ខុមានស្រីមានទីគោចរគឺស្រីមេម៉ាយបានន័យថាភិក្ខុនឹងតែងទៅកន្លែងដែរស្ត្រីអត់មានបតីនៅណាតែទៅរឿយរឿយទៅជួបអើយរឿយរឿយទៅទៅផ្ទះគាត់រឿយរឿយណាថាទៅកន្លែងស្រីដែលមានម៉ាយហើយណាអញ្ចឹងជាកន្លែងដែលមិនគួរទៅទេណា
មហាចរៈសោតបញ្ញាវិកវេអង្គេសមណកតោមហាចរោសន្ធម្មីឆន្ទតិទីលោកបិហរតិឯកាការិកំវិកណករោតិបរិបន្ធេពិតតតិវិកវេមនីអសន្តោត្រៃវិកវេមនីមានកោទាំងឡាយមហាចរោរីមហាចៅសមណកតោប្រកបប្រមអង្គេហិដែលអងទាំងឡាយបញ្ញី5ឆន្ទតិណែកាត់សន្ធឹងពីនៅដំណរចិញ្ចាំងផ្ទះផងណាបងខ្មែរយើងត្រូវយកពីមកដាក់ខាងចុងមួយមួយណាសន្ធិឆន្ទតិ2នឹងយកមកដាក់ចាំបងខ្មែរយើងណាកាត់នៅដំណរចិញ្ចាំងផ្ទះផងតែបើយើងមិនចង់រូបយកថាឆន្ទតិកាត់សន្ធិ2នៅដំណរចិញ្ចាំងផ្ទះផងហរតិនាំទៅនិលោបំពីដោយការផ្លន់មិនអោយមានសេះសោផងនិលោបំពីជាកិរិយាវិសេសណៈអញ្ចឹងយើងពេលថាដោយដោយការផ្លន់មិនអោយមានសេះសោផងនិលោបំពីដោយការផ្លន់មិនអោយមានសេះសោផងការោទិធ្វើអេកាការិកំពីនៅការឡំពាត់ផ្លន់ក្នុងផ្ទះមួយផងនៅការឡំពាត់ផ្លន់ក្នុងផ្ទះមួយផងចៅកាត់ទីតោហៅចៅរួចយើងមិនមានចៅរួចមានចៅផ្លន់ហៅថាមហាចៅនៅការឡំពាត់ផ្លន់ក្នុងផ្ទះមួយផងតតតិឈរដើម្បីផ្លន់តតតិយើងពេលឈរតតិតែយើងធ្វើអពីមួយទៀតមកថាដើម្បីផ្លន់តតតិឈរដើម្បីផ្លន់បរិបន្ធេពីត្រង់ផ្លូវទៅរបស់មនុស្សផងបរិបន្ធេពីត្រង់ផ្លូវទៅរបស់មនុស្សផងត្រង់ផ្លូវទៅរបស់មនុស្សផងលើកអសិលល្អតែខំបាជាងមកទីនេះវិរិបានទេពីត្រង់ផ្លូវទៅរបស់មនុស្សផងតោះនេះនេះកតមេហិបញ្ញហិតវិកវេមហាចរោវិសមានិសិតោចហោទីកានានិសិតោចបាលវនិសិតោចាភោគចាងិចាឯកចារីចាណាញាមហាចរោរីមហាចោសមណកតោប្រកបព្រមបញ្ញិនិធោទាំងឡាយដោយធោទាំងឡាយ5យ៉ាងដែលអង្គទាំងឡាយ5យ៉ាងកតលិហិតើដូចម្តេចហើយខ្ញុំចូលដូចមិនទាំងអស់មកឆន្ទតិកាអញ្ចឹងណាខ្ញុំចេះណាអាឆន្ទតិកាសន្ធិទីហោហែមកយកសំណួរហ្នឹងកាហៅតាកថាតកម្មយតាពុជាព្រះអង្គសួរហើយព្រះអង្គឆ្លើយដូចព្រះអង្គព្រះឯងសួរដើម្បីឆ្លើយខ្លួនឯងតិកវេមានវិកោទាំងឡាយមហាចរោរីមហាចោអិច្ចៈក្នុងលោកនេះវិសមនិសតោហតិចាជាអ្នកអាស្រ័យនៅទីមរិយស្មាផងជាអ្នកអាស្រ័យនៅទីមរិយស្មាផងកាហណនិសតោហតិចាជាអ្នកអាស្រ័យនៅទីស្មុកស្មាញផងនៅថានៅទីញាតិស្បាទីសញ្ញា
មុខសម្លាញ់សំញ្ញាយេសនិយាយមិនចេះព្រោះទាំងអស់ស្ដាប់បានទាំងពីរណាញាតិសបានទីសំញ្ញាណាទីសំញ្ញាទីស្មុខសម្លាញ់ទីញាតិស្មាយយើងថាញាតិសបានណាញាតិសបានចូលចិត្តអាស្រ័យនៅទីញាតិសបានស្ដាប់បានញាតិសបានតែយើងមិនសូវនិយាយមែនទេតែក្នុងចំនួនរបស់ហាគេពីដើមញាតិសបានណាយើងដាក់ញាតិសបានទៅហើយយើងដាក់សំញ្ញទៅបើយើងដាក់សំញ្ញមកយើងដាក់ញាតិសបានទៅណាណាស់មកស្មៃក៏បានស្មុកស្មៃដាក់ញាតិសបានមកទៅណាចំនួនរបស់ហាបរាណបលវៈនិសិតោហោទីចៈជាអ្នកអាស្រ័យនៅអ្នកមានកម្លាំងផងមោហៈចាទេហោទីចៈជាអ្នកលះបង់នៅត្រង់របស់ខ្លួនផងជាអ្នកលះបង់នៅទ្រព្យរបស់ខ្លួនផងជាអ្នកលះបង់នៅទ្រព្យរបស់ខ្លួនផងជាអ្នកលះបង់នៅទ្រព្យរបស់ខ្លួនផងអេកចារីហោតិចាជាអ្នកត្រាច់ទៅតែឯងផងនៅមហាចោមាន5ពួកណាអត់មានអង្គ5អេកាចារីហោតិចៈជាអ្នកប្រាជ្ញទៅតែឯងផងកណាអញ្ចឹងយើងតទៅទៀតកថាញ្ញាភិក្ខវេមហាចោរោភិក្ខវេនិវិខោទាំងឡាយចាក់ចោមហាចោរោរីមហាចោវិសមនិសិទោហោតិជាអ្នកអាស្រ័យនៅទីមិនរៀបស្មើកថាងតាដោយបដិទ្ធិកវេមេវិខោទាំងឡាយមហាចោរោរីមហាចោជាក្នុងលោកនេះអ្នកទេវិដងកាននិសិទោហោតិបានយើងចេះទៅក៏បានដែររូបរូបនេះចុះនិសិទោហោតិណានិសិទោហោតិជាអ្នកអាស្រ័យអ្នកទេវិដងកានបាននៅកោះកតាទលេនៅកោះកណ្ដាលទន្លេដែលទៅបានយ៉ាងលំបាកក្តីនៅកោះកណ្ដាលទន្លេដែលទៅបានយ៉ាងលំបាកក្តីណឌីវិដូកាងបាននៅកោះកណ្ដាលទន្លេដែលទៅបានយ៉ាងលំបាកក្តីបបតៈវិសវង្វានៅទីចន្លោះភ្នំមិនស្មើក្តីណានៅទីចន្លោះភ្នំមិនស្មើក្តីនៅទីចន្លោះភ្នំមស្មាក្តីអេវ៉ាន់ខោភិកវេមហាចោរោវិសមនិសិទោហោទីណាឯងហៅថាអរិយភិក្ខុទាំងឡាយមហាចោអាស្រ័យនៅទីមរិស្មាយ៉ាងនេះឯងកថាញ្ចភិក្ខវេមហាចោរោកហណនិសិទោហោទីភិក្ខវេមានភិក្ខុទាំងឡាយមហាចោរោរីមហាចោចាក់ចុះកហណនិសិទោហោទីជាអ្នកអាស្រ័យនៅទីមិនជាអ្នកអាស្រ័យនៅទីញាតិស្បាតយ៉ាងក៏បានដែរជាអ្នកអាស្រ័យនៅទីញាតិសបាតកថាងតាដោយបដិគ្គវេមានភិក្ខុទាំងឡាយមកចូលរោរីមកចោល
ឥតក្នុងលោកនេះនិចោទីចញ្ញាអាស្រ័យទីណាកាណវានៅទីញាស្បាក់គឺស្មៅនៅទីញាស្បាក់គឺស្មៅទីស្មុកស្មៃសាំញ៉ាំនឹងឯងណានៅទីញាស្បាក់គឺស្មៅក្រៃណារូបខាងកាណវានៅទីញាស្បាក់គឺដើមឈើក្រៃកណៈទីស្មុគស្មាញទីសំញាំទីស្បាតរុក្ខកណៈបាននៅទីនៅទីញាស្បាតដើមឈើនៅទីញាស្បាតគឺណានៅទីញាស្បាតគឺដើមឈើក្តីហើយមហាវណ្ណសន្តង្វាមានរូបមករោតាំងវានេះលោកចៅទេណាស្មៃកណៈទេលោកវានេះចៅរោតាំងវាហ្នឹងណារោតាំងមហាវណ្ណសន្តង្វានៅដងព្រៃធំដែលក្រាស់ជាប់គ្នាដៃមេក្តីមេឈើណានៅដងព្រៃធំដែលក្រាស់ជាប់គ្នាដៃមេឈើក្តីទីក្បាលឆ្នាំនឹងព្រះវិដកអង្គរនិកាយច្រើនណាស់តាចានេះមានទីណានៅដងព្រៃធំដែលក្រាស់ជាប់គ្នាដោយមេឈើក្តីអេវ៉ាន់ខោវិករេមហាចរោគាណានិតោទីមនិវិខោទាំងឡាយមហាចារ្យជាអ្នកអាស្រ័យនៅទីញាសបត្តិយ៉ាងនេះឯងកតញ្ញាវិកវេមហាចរោបានវៈនិតោទីមនិវិខោទាំងឡាយចុះមហាចារ្យអាស្រ័យនៅអ្នកមានកម្លាំងតាដឹកដឹកអេតវិកវេមហាចរោរាជាណង្វារាជាមហាមតានង្វានិតោទីវិកវេមនិវិខោទាំងឡាយមហាចរោរីមហាចារ្យអិតក្នុងលោកនេះនិតោទីជាអ្នកអាស្រ័យរាជាណង្វានៅព្រះរាជាទាំងឡាយក្តីនឹងជាឆតិធាត់ទេតែចុះនៅក្នុងអតុតិយាគាត់ចាចាបាត់ព្រះទាំងឡាយរាជានាងបាននៅព្រះរាជាទាំងឡាយក្តីរាជាមហាមតានាងបាននៅអមាតរបស់ព្រះរាជាទាំងឡាយក្តីនាងចតិធាត់ណារាជានាងនៅក្នុងវិជ្ជាខ្មែរយើងមិនរាញ់ចឹងរាជូនាងមែនទេរាជានាងមានអត់អត់មាននេះមែនទេមានតែកពីរាជាសរញ្ញរាជាជីណូនៅវចនារាញ់ចឹងរាជូនាងតែរាជានាងអត់មានទេមែនទេតែរាជានាងក្នុងទីនេះមានទុតិយាទេគឺជាចតិបើចតិធាត់ខាងពុរវចនាតែចូលនៅក្នុងអកម្មអេវ៉ាងចិន្តនាងរីការគិតយ៉ាងនេះចិន្តនាងរីការគិតអេវ៉ាងយ៉ាងនេះតាសៈរបស់ចៅនោះហោតិមានចិត្តមិនណាអញ្ចឹងចិន្តនាងរីការគិតសច្ចេឡាបើនេះសន្តិទីថាដូច្នេះអេវ៉ាងយ៉ាងនេះតាសៈរបស់ចៅនោះហោតិមានសច្ចេប្រសិនបាក៏ជីអីណានាមួយវក្ខតិនឹងពោកញ្ជីនៅតោះណាមួយមិននឹងអញមិននឹងអញរាជានុវារ
ីព្រះរាជាទាំងឡាយក្តីរាជាមហាមតាវារីអមររបស់ព្រះជាទាំងឡាយក្តីអ៊ីមេនិចមេរបស់អញមេរបស់អញបនិសន្តិនិងពោអដ្ឋនៅប្រយោជន៍ព្រះព្រះយោធាយៈបតបាំងព្រះនមុនព្រះយោធាយៈបតបាំងបនិសន្តិពោអដ្ឋនៅប្រយោជន៍ព្រះយោធាយៈគឺជាស្វាបច្ច័យណាជាសមានការកិយាដែរព្រះយោធាយៈបតបាំងបនិសន្តិពោអនិងពោអដ្ឋនៅប្រយោជន៍អាមែនហើយយើងអាចសម្ពន្ធចូលជាសមិសម្ពន្ធក្នុងរាជាណូក៏បានរាជាមហារាជាណូនិងរាជាមហាមតាក៏បានដែរសម្ពន្ធចូលក្នុងអដ្ឋានក៏បានដែរបនិសន្តិនិងពោអដ្ឋាននៅប្រយោជន៍មេរបស់ឯងតើណាបានដូចគ្នាបើជារបស់ឯងអាមាត់របស់ឯងណាវិញមនុស្សប្រកាន់ណាកាន់តែរបស់ខ្លួនដូចតាមហាតើចេតនាក៏ជាកញ្ជាអាហារសាសរាជាណូវារាជាមហាមតាវ៉ាព្រះយោធាយៈអត្ថបពានន្តិសច្ចេប្រសិនបើកោជារិណាមួយអហោអហោក្នុងទីខ្លះអាចជាអតីតកាលអាចក្នុងទីខ្លះទៅជាតិវតមានាក៏មានដែរណាមានចឹងណាសច្ចេប្រសិនបើកោជារិណាមួយអហោហើយទីជីនៅទីនៅទោះណាមួយណាំងចំពោះបកលោរាជាណូវារីព្រះរាជាទាំងឡាយក្តីរាជាមហាមតាវារីអមររបស់រាជាមាត់ធំរបស់ព្រះរាជាទាំងឡាយក្តីសញ្ញកបថាម៉េចថាសាទេនឹងអសញ្ញណាទេរបស់អទេនោះអសរបស់ចាណូណាទេនោះអាសៈរបស់ចាណូបានន្តិអបរិយោបរិយោធាយៈបតបាំងបានន្តិពូអដ្ឋនៅប្រយោជន៍ពីកវេអេវានធោពីកវេមហាចរោបរមនិចិតោតិនិមិកោទាំងឡាយមហាចរោអាស្រ័យនៅអ្នកមានកម្លាំងយ៉ាងនេះអាយនៅថាចាពីកវេមហាចរោបោបោកចាងីហោទីមនីមិកោទាំងឡាយចរមហាចរោលះបងនៅត្ររបស់ខ្លួនតាដូចម្ដេចមានកវេមានវិកោទាំងឡាយណាចរោរីមាចៃប្រក្នុងលោកនេះអត្ថោហោទីជាអ្នកដឹកអស់រូបអស់មកអត្ថោមហាតោមហាពុគ្គោហោទីជាអ្នកស្ដុកស្រោមអត្ថោគឺបានន័យថាជាអ្នកស្ដុកស្រោមមានសត្វធំស្ដុកស្រោមគឺជាអ្នកស្ដុកស្រោមឲ្យត្រង់ហើយនឹងសត្វធំអញ្ចឹងអត្ថោជាអ្នកស្ដុកស្រោមមហាតោមានទ្រព្យប្រាប់មានទ្រព្យច្រើនប្រើប្រាស់រាល់ថ្ងៃមហាតនោមានទ្រព្យច្រើនប្រើប្រាស់រាល់ថ្ងៃមហាបោគោមានភោគៈច្រើនណាមានភោគៈច្រើនមានស្រូវមានអីចឹងទៅណាមានមាសពេជ្រមានដីស្រែចម្ការទៅមហាតនោនោះគឺមានទ្រព្យច្រើនប្រើប្រាស់រាល់ថ្ងៃមហាបោគោមានភោគៈច្រើនណាអេវាន់តាសអេវាន់តាសអេវាន់ហោទីចន្ទនារីកាកសជាឡាណោបតិសន្តិសានិទីតាដូច្នេះអេវាំយ៉ាងនេះតាសរបស់ចាននោះហោទិមានសច្ចេប្រសនាកោជារិបកោណាមួយវខតិនឹងបោតិចិនៅតោណាមួយបានចំពោះអញអហង្រីអញបតិសន្តិសានិនឹងតក្របបាត់នឹងតក្របបាត់អូចូលបល័យថាពោកាយកាយថាមួយទៀតបល័យតោ
អីតនេះយើងខាងលើហ្នឹងយើងចូលថាបោកាំងកេតវ៉ាហើយយើងចេះណាបោកាំងកេតវ៉ាហ្នឹងបច្ចុប្បន្នសាទេកេតវ៉ាកាន់យកឲ្យបោកាំងនៅពុគ្គអីតអំពីពុគ្គនេះអីតអំពីពុគ្គនេះអីតអំពីពុគ្គនេះបតិសន្តរិសាមិនឹងក្របបាត់ណានឹងក្របបាត់ពុគ្គេណដោយពុគ្គនឹងក្របបាត់ដោយពុគ្គេគោគេណដោយពុគ្គេព្រះសន្ថារៈគឺបានន័យថាក្របបាត់ហ្នឹងចា៎ដោយពុគ្គេគឺថាកាលណាយើងមិនបានទទួលរយៈតៈគេទេអាហ្នឹងគឺយើងឈ្មោះថាបានក្របបាត់អីល្អទេនេះគេទៅវិញគេតែនេះឡើយឃើញទេអញ្ចឹងក្របបាត់នៅឱកាសតែនេះបាត់ទេរាយការណ៍ទទួលរយៈតៈហ្នឹងឯងសាជាប្រសិនបើគាត់ជារីនណាមួយអាហារពោហើយទីជានៅតោណាមួយនឹងចំពោះបកនៅតតោបោគេណបតិសន្តរតិកហេតវាកម្មយកហើយភោកម្មនៅភោកៈតតោពីភោកៈនៅនោះនឹងយើងបញ្ចូលដូចគ្នាណាភោកម្មកហេតវាចូលមកបតិសន្តរតិយើងប្រែថាក្របបាត់ភោគេណដោយភោកៈអេវង្គោវិកវេណាចរោភោកៈចាគិហោតិមានវិកតទាំងឡាយណាចោជាអ្នកលះបង់នៅភោគៈរបស់ខ្លួនយ៉ាងនេះឯងកថាចាវិកវេណាចរោឯកចារិហោតិមានវិកតទាំងឡាយចោមហាចោជាអ្នកលះជាអ្នកត្រាច់ទៅតឯងតាដោយម្ដេចវិកវេមានវិកតទាំងឡាយណាចរោឯណាចោឯកក្នុងលោកនេះអេកកោវៈជាអ្នកតឯងតឯងប៉ុណ្ណោះឯកកោតឯងឯកកោវតឯងបណ្ណោកតាហោតិជាអ្នកធ្វើកាហណានិកនៅការមុនផ្លន់ទាំងឡាយកតាហោតិណាករោតិតិដែលជាកតាណាជាកតសន្ធញ្ញាជាកតាហោតិជាអ្នកធ្វើកាហណានិកនៅការមុនផ្លន់ទាំងឡាយតាំងឯការមុនផ្លន់ម្នាក់ឯងនោះហោតិមានហេតុទុព្រោះហេតុនេះសអ្វីតាំងរីការលួចឬរីការលួចប្លន់ម្នាក់ឯងនោះទេបងរីការលួចប្លន់ម្នាក់ឯងនោះរីការលួចប្លន់ម្នាក់ឯងនោះហោតិមានហេតុប្រហេតុិសអ្វីខណៈជាងយើងចោលក៏ប៉ុណ្ណេះណាយើងបានពីទំព័រសព្ទាក្រៃយើងចូលរៀនទីស្អែកណៃកោណាគណៈហើយកូនចាស់រៀនយកនៅសតន្តបេតកអនុឯកាយបញ្ញាបានអំពីខ្ញុំកណានៅរៀនយកបេតកហ្នឹងក៏ធ្វើនៅកិច្ចការសិក្សារៀនសូត្រនៅការបដិបត្តិរបស់គ្រូចាស់មិនចាំបាច់ធ្វើវត្តប្រតិបត្តិជាមួយកណានេះចាប់ពីថ្ងៃហ្នឹងទៅណាណានៅជាសតគ្រប់អង្គណាគណៈកំពុងតែចាំមានតោកំប្រឹងរៀននិងបប្រតិបត្តិចាប៉ុណ្ណឹងណាអីដានមេបញ្ញាអសវកិយាវហង្ហោតុអីដានមេបញ្ញានិបានាសបច្ចយោហោតុមាមបញ្ញាបាគំសបសតានាបាជិមិទេសបេវេសមង្គញ្ញតង្កំលភន្តុសា